ទីតាំងដែលខ្ញុំកំពុងតែដាំបន្លែលើទឹកនៅលើតាយ៉ាបផ្ទះហ្នឹងណាបងប្អូន space វាហ្នឹងតក្បាលតែ2ម៉ែត្របដោយតែ4ម៉ែត្រទេហើយយើងដាំឆ្លៀតឆ្លោកលក្ខណៈថា4 10មុខអីចឹងទៅមួយមុខបន្តិចមួយមុខបន្តិចភ្លេចភ្លេចខ្លួនគឺបានអានេះបានអានោះចឹងនៅក្នុងវីដេអូហ្នឹងស្ពៃខ្មៅបងប្អូនគឺថាល្អខ្លាំងមែនទែនអត់មានតកៅអត់មានខូចស្លឹកអីទេកាត់តែ3 4គុំហ្នឹងគឺស្លបានមួយឆ្នាំហើយអ្វីដែលខ្ញុំចង់ឲ្យបងប្អូនដែលមានដីឬក៏មាន space ទូចទូចដូចខ្ញុំអញ្ចឹងដាំតំណាំលើទឹកហ្នឹងគឺយើងអត់មានបារម្ភថាត្រូវជំជ្រុំដីឬក៏បោចស្មៅអីទេគឺពី3ថ្ងៃយើងមើលទឹកវាតែម្ដងទៅបើវារិញយើងចាក់ថែមហើយសម្រាប់លើកនេះដែរខ្ញុំកាត់វាតែធៀងធៀងយកទៅធ្វើម្ហូបទេបងប្អូនហើយខ្ញុំទុកត្រួយវាដើម្បីឲ្យវាលាស់បន្តទៀតអញ្ចឹងធ្វើបែបនេះយើងអាចបេះធៀងរបស់ស្ពៃហ្នឹងយកទៅធ្វើម្ហូបបានច្រើនដងជាក់ស្ដែងដោយសាឡាត់ខ្ញុំធ្លាប់បង្ហាញអញ្ចឹងខ្ញុំកាត់តែធៀងវាញ៉ាំទេហើយយើងទុកត្រួយវាហើយវានៅតែបន្តលូតជាបន្តបន្ទាប់អញ្ចឹងណាអញ្ចឹងយើងអាចទទួលផលពីវាបានច្រើនដងដូចគ្នាសម្រាប់ទីតាំងដែលខ្ញុំដាំហ្នឹងមួយថ្ងៃត្រូវថ្ងៃតែចាប់ពីម៉ោង11ព្រឹកដល់ម៉ោង3អាស៊ីអីហ្នឹងទេហើយថ្ងៃក្តៅអញ្ចឹងឡើងសពូនអស់ហើយវាដែរចាំមើលរកស្បៃប្រក់ដបោវាបន្តិចហើយបើព្រលឹមឡើងបងប្អូនបាំងផ្ទះគេអស់ហើយហើយល្ងាចពេកហ្នឹងក៏បាំងផ្ទះគេដែរ។